ច្បាស់មែនទេលោកពូប្រាប់អាយ៉ារត់កាប់ទៅក្រោយមួយទៀតរត់រុញទៅក្រោយដល់ទៅពីរោតអាយ៉ាលីហួរទៅពីរោតកាប់ពីរោតខ្សែត្រង់រត់កាប់ហុំអាយ៉ាអូយកាប់មួយទៀតទៅបានរត់រុញទៅក្រោយអាយ៉ាយ៉ាយ៉ាអូចេញក្រៅបាត់ទៀតហើយពូបើចេញទៀតហ៎បើចេញក្រៅបាត់ទៅហើយចាំងចាំងថ្ងៃនឹងបាត់ឆឹងហើយបងបាទជួយសែម្នាក់មួយប្រិមត្តអរគុណបាល់ដូរមកខាងរូតបន្ទុកបាទសូនទល់មួយបាទខាងលីហួរបន្ទុកមួយមើលបាទបាទខាងរូតនេះបន្ទុកសូនបាទសម្បត្តិស៊ីវិនបាទវៃម៉ាន់អឹមបាទគូនេះសងសឹកបាទថ្ងៃនឹងថ្ងៃមុនដូចជា3អឹមបងប្អូនបាទថ្ងៃនេះសងសឹកវិញបាទឥឡូវថាយាអត់តន់ដឹងទេបងដាក់6អឹមនេះច្បាស់ពេកអូតាក់ពលេបាទតាក់ពលេបាទបងបាទឥឡូវនេះបន្ទុឡើង2ហើយអាយ៉ា1 1ស្មើ1ស្មើ1ស្មើបងសុំ1បន្ទុស្មើបងមក1បន្ទុស្មើបាទអាយ៉ាលេហួរកាប់ពីរត់រត់កាប់មកក្រាប់ទៀតលេហួរទប់រត់រុញទៅក្រោយលេហួរកាប់រត់ទៅវិញកាប់ខ្សែត្រង់អូច្បាស់រត់ទៅកន្លែងដដែលទៀតបាទយកបានរត់កន្លែងដដែលទៀតអោរត់ទៅក្រោយទៀតអាយ៉ាយ៉ារត់ទៅក្រោយទៀតបាច់ឆ្មាទឹកឈើមើលបាល់អត់មានបាល់លេងផងអាយ៉ាអោរត់ទៅក្រោយទៀតបាច់ឆ្មាទឹកអង្គាំងហ្នឹងបងអាយ៉ាលីហួរគាត់លីកាប់ពីរត់មកក្រោយទៀតលីហួរតម្លាក់មកអូអត់ឆ្លងទេ2បន្ទុបាត់ហើយបង2បន្ទុបាត់ហើយ2បន្ទុបាត់ហើយបងបាទ2បន្ទុបាត់ទៅហើយបាទខាងអូនរត់បាទខាងស្ដាច់ដល់បន្ទុ1វ៉ាវគូនេះដល់កបងបាទ1ស្មើរបស់ខ្ញុំ1ស្មើ2ហើយមេ2 2បាទលើទស្សនាបន្តបងបាទ2បន្ទុទល់នឹង1ទាត់ពីរត់លីហួរលើកបាល់វែងបាទពូប៉ុន្តែលីងថ្មីលើកវែងពេកចាញ់អឺចំមួយទៀតបាទវ៉ាវចាំមួយទៀតបាទមកបាទបន្ទុឡើង3ហើយ3ទល់នឹង1បាទហើយមេឃក្តៅបងមកក្តៅក្តៅខ្លាំងមែនតើអាកាសធាតុបាទតាល់តែតបិតពលិមពលឺព្រះអាទិត្យតិចបាទតាល់ស្វីបាទរត់រត់ឈូទៅក្រោយទៀតបាទលេងបាល់អឺចេញក្រៅចូលទៀតបន្ទុឡើង4ហ្នឹងបងមកអស្ចារ្យច្រឡំបាទជាស្រ័យបងប្អូនយើងបាទបន្ទុឡើង4ហើយខាងចូលស្រ័យបងចូលចូល7ម៉ែត្រមុខបង7ម៉ែត្រមុខបាទបាទចូលក៏ចេញទៅមើលសិនបងបាទហើយកំពុងសានបាល់នេះចេញទៅចូលឥឡូវចាប់បដាបន្តទៀតប្រិមិត្តអរគុណបាទបន្ទុ8ទល់នឹង7បាទបាទទៅពីបាទឡើយត្រៀមពីលីហួរបងបាទលីហួរបន្ទុ8បាទខាងរត់7លីហួរយកបាទកាប់ពីរត់រត់មកវិញកាប់ពីរត់មួយទៀតរត់រុញមកក្រោយបាទលីហួរតម្លាក់មុខរត់កាប់មួយទៀតទៅវិញរត់ដូរអាយ៉ារត់រុញមកក្រោយអាយ៉ាកាប់មកវិញអាយ៉ារុញមកក្រោយពីរត់មួយទៀតទៅពីបាលីហួរអរត់កាប់មកដំណឹងមួយអាយ៉ាលីហួរបាក់កាប់ទៅវិញមកវ
វិញអាយ៉ាអាយ៉ាបាទកាប់ពីលីហួរវិញមកពីអផនរអាយយលោតផ្លែដល់រវេមួយមកវារត់បាទឈូសមួយទៀតទៅវិញទៅបានឆ្មាជុំ3ម៉ែត្រមុខទេអាយ៉ាបានលេងក្រោយទេបានដែរបាទយកបានវារត់លេងទៅលេងមួយស្មាតមួយលីហួរទេអាយ៉ាមកលើទៅពីលីហួរអផនរបាទខ្វេមួយអឺបាទអាយ៉ាបានពីលីហួរបាទយកបានពីលីហួរកាប់ពីរត់មកទំហឹងចេញក្រៅបាទចេញក្រៅមកចេញបាទអាយ៉ា9បន្ទុកបាទមកមក9បាទហើយបាទបន្ទុកឡើង9ហើយមកមកខាងលីហួរបងអសិស្រ័យមកជាប់ភ្លៀងថ្ងៃរងឲ្យឈរជំហៀងមិនឃើញទឿនេះនឹងអីទេប៉ុណ្ណឹងបានចង់មកវល់កាមេរ៉ាបងអូវល់កាមេរ៉ាបាទខាងលីហួរឡើង9ហើយប្រិមត្តអរគ្នា9បាទខាងរត់7ដដែលបាទរៀងតាក់តាក់បាទជាស្រ័យបងប្អូនយើងតាក់តាក់បាទបើលេងនឹង PB លើអាចបាទឡើងទស្សនាបន្តបងបាទបន្ទុក3 0បាទខាងលីហួរ3ចាត់លេងទៅលាក់មុខលីហួរទៅលាក់អត់ឆ្លងបងបាទឆ្លងទេបាទឡើងដូរមកខាងចាត់លេងវិញលីអញប្រឹងនេះមើលលេងមួយស្ដាច់ដកផងបាទចាត់លេងប៉ះមួយស្ដាច់ដកអាហ្នឹងបាទពីស្មើនេះដាក់កាហ្វេកន្ទាវតិចតួចទេបាទ560000នេះហ្នឹងបាទកម្ដៅសាច់ដុំបាទកម្ដៅសាច់ដុំទៅជាវាយគឺហុកណាំនេះវាយហើយបាទឥឡូវទាត់ស្វីពីលីហួរអាយ៉ាយកបានលីហួររុញក្រោយអឺដាច់ចកេះបាត់លីហួរដាច់ចកេះបាទចាន់ណែតែម្ដងបាទឥឡូវទាត់ស្វីមកគ្រាប់ទៀតមុនបាទពីលីហួរបងលីម៉េចហើយលីហួរហេពីហាងផែខាត់ៗទៅខាងនោះតិចរុញទៅក្រោយអូអត់ស៊ីលីហួរទេពូបាលីហួរដាក់ទៅមកផលិតលេងឆោលេងឯងមួយពីរឯងឈួតនេះឈួតមកហ៎តែឯងក៏មួយពីរនេះដែរបាទឥឡូវទាត់វាចេញពីលីហួរវិញដល់ហើយបាទសុំមេតាទ្វីក៏ល្អដែរពូបាលីហួរបាទគាត់នៅតែតម្រងលេងក៏ល្អដែរបានគាត់នឹងខយចុះបាទដូចចាន់លេងនេះចាន់លេងគាត់នឹងពេញសុខបាទពេញសុខបងបាទដកមកក្រោយចាន់លេងបងសេត្រៃបាទអូចេញក្រៅបាទមកពីលីហួរបាទចេញក្រៅដល់ឥឡូវទាត់ស្វីសពីចាន់លេងទៅវិញបងបាទបងលីរុញទៅក្រោយអូលីរុញទៅក្រោយមួយទៀតចេស្ដាដាក់មកវិញទម្លាក់មកលីហួរ3កូនចាន់លេងខ្វេមុខជាស្ដារុញមកក្រោយកាប់ពីចាន់លេងលីហួរទម្លាក់មុខអាយ៉ាយកបានទៀតអូយលោតកាប់មួយពីលេងអត់ទេមកគ្រាប់នេះទម្លាក់មុខសោះបាទចាន់លេងពេញលេងហើយមកបាទទុកមួយទៅនឹង5ប្រិមិត្តបងប្អូនបាទលីហួរ5យកបានពីលេងលោតកាប់អត់ឆ្លងទេអូលីហួរផ្លែផ្លែនៅតែល្អប៉ុន្តែអត់ឆ្លងមកមកគ្រាប់នេះគាត់ស្វីតែមកគ្រាប់ទីមុនបាទពីលេងជុំឯមិនងម្ដងហ្នឹងដែរម៉ែនៅហ្នឹងតលាក់មុខតលាក់មុខមួយទៀតលីហួរតលាក់មុខចាន់លេងតលាក់មុខរុញទៅក្រោយចេស្ដាចេញក្រៅមកបាទបាទនេះពុកកូនដល់កហើយ
ភពនឹងកូនប៉ះជាមួយនឹងស្ដេចដកបងបាទល្អមើលគាត់ស្វីមកក្រោយទៀតជាស្ដា3កូន1ពីអង់គ្លេសរុញមកក្រោយអង់គ្លេសកាប់ផឹងទៅក្រោយកាប់ពីចាន់លេងអង់គ្លេសតម្លាក់មុខអូខ្វេមួយទៀតអឺចាំខ្សែបាត់វ៉ាវអូចេះស្ដាកូនសើលីហួរល្អបងបាទបាទឥឡូវទាត់ស្វីពីលីហួរមកវិញលីអាយ៉ាតម្លាក់មុខចេះស្ដាកាប់ទៅវិញលី3កូនរុញទៅក្រោយបើអូនឯងបីយាយបីមួយឆ្នាំមកហូចេញក្រៅទៀតបាទមកបាទខ្ញុំមិនទុកគាត់ទេហើយលីហូល្អមួយបាទមួយមួយខាងទៅណាលីមួយអាយ៉ាតម្លាក់មុខចាន់លេង3កូនមួយអាយ៉ាចាន់លេងកាប់អូយវ៉ាវសាហាវបងបងជាស្ដាយដៃថ្ងៃជាប់តិចបាទឡើយត្រៀមមកគាត់វិញពីចាន់លេងទៅវិញបងបាទតាំងតិចយកញឹកណាលេងស្ដាចាន់លេងនេះស្ដាកាប់មកវិញបងលីបងលីរុញទៅក្រោយនេះស្ដាតម្លាក់មុខអូយរុញមកក្រោយកាប់ទៅវិញលីអបងលីតម្លាក់មុខមួយទៀតលីហួររុញមកក្រោយអូតម្លាក់អត់ឆ្លងបងបាទឆ្លងទេពេញលេងមកបាទគូនេះដល់11 3មកឥឡូវត្រៀមទាត់ស្វីពីលីហួរមកគ្រាប់ទៀតបាទយកបានពីលីចេស្ដារុញក្រោយលីកាប់ពីលីហួរលីហួរលីហួរ3កូនអត់ឆ្លងបាទឆ្លងទេឥឡូវទាត់ស្វីពីចាន់លេងទៅវិញបងបាទអាយ៉ាលីហួរលីហួរខ្វែមុខ4បាត់ផ្លែដល់មកបាទដាច់ដាច់ចង្កេះបាទមកឆាកលែងខ្លួនរបស់លីហួរល្អហ្មងបាទឥឡូវត្រីមបាទឥឡូវចូលប្រកួតហ្នឹងមកកម្ដៅសៃនំឲ្យល្មើមហីបាទល្មើមកចាប់សាប់គ្រប់ឲ្យបន្ទុកខាងលីហួរគាត់នាំមក7ទល់នឹង1បាទឥឡូវចាប់ផ្ដើមការប្រកួតគូប្រាក់លៀនបាទគូនេះធំពុកបាទធំហ่ะរៀបចំចាប់ផ្ដើមការប្រកួតលើហើយពុករៀបចំសរេសរងខ្សែចាត់លេងគឺតលេងកន្លះពាក់កណ្ដាលលីងពាក់កណ្ដាលតារាងបាទ4ម៉ែត្រកន្លះបាទពាក់កណ្ដាលតារាងមានមហាតារាងពុកបាទឯគូមិញគឺជាគូកម្ដៅសាច់ដុំមុននឹងចាត់លេងចូលលេងទេបាទប៉ះជាមួយលីហួរដើម្បីឲ្យរត់សាយរត់សោកបាទគូទៅបាទមានកម្លាំងមានសុខបាទមានទឹកហើយបាយញ៉ាំប្រើបងបាទអរគុណប្រិមិត្តសម្រាប់ការទស្សនាវីដេអូនេះជំរាបសួរបាទគ្រប់ជំរាបសួរប្រិមិត្តអរគុណបងបាទស្វាគមន៍បងប្អូនមកកាន់ការប្រកួតដក់ពីស្មើបាទអាទរេជប្រអប់ថ្ងៃនេះគឺចេញប្រកួតដក់បាទត្រូវគូដៃលើមកលេងដក់ជាមួយនឹងកីឡាករជើងខ្លាំងដែលប្រកួតជាមួយចាន់លេងបាទឈ្នះចាន់លេងគឺលាក់បាទលាក់អាយ៉ាពីស្មើនេះបាទមានយ៉ាណូខាងនោះមានលាក់បាទគូនេះជក់ចិត្តហើយបងប្អូនបាទខាងអន្តរជាតិប្រអប់បន្ទុក2បាទខាងលាក់នោះបន្ទុក8បាទនៅតារាងបាល់ផ្ទះស្មាត់ឌូបាទទៅតែធ្វើឲ្យថ្មីថ្មីនេះគូនេះជក់ចិត្តហើយបងប្អូនបាទយ៉ាណូរុញទៅក្រោយអាយ៉ាបាទលើឃើញផ្លែថ្មីបងប្អូនបាទបង
បាទបាទមកឡាយមកឡាយពីដែរគូឡាយគេថតឡាយបានឡាយតាគូនឹងដល់ផ្ទុយបាទបាទជន់ពីគូនេះជន់គូណាជន់គូណាគូអាចជន់វិញមិនខានអត់ជន់ទេគូនេះអត់រេចប្រអប់នៅនឹងឯងមានអីជន់នេះគេលេងឡៅដែរឡៅនេះថតថតអើគូនឹងថតគូក្រោយបានឡាយបាទឥឡូវនេះបងប្អូនទស្សនាបន្តទៀតបាទតតស្វីសចេញពីលាក់បាទលាក់បាទជួបអត្រេកប្រអប់តែមិនមែនលេងដៃលើទេគឺលេងដក់បាទគូនេះផ្លែកហើយអឺស៊ីបដ ாய் ស៊ីបដ ாய் មកបាទដៃលេងទូម៉ានឹងតោ9ណាបងប្អូនបាទបន្ទូ9ហើយខាងបាទលាក់អត្រីប្រអប់ដូចជាប់ជាប់ចកេះមិនហ៎រុញទៅក្រោយយ៉ាណូរុញក្រោយទៀតលាក់3កូន1អឺយ៉ាបានអាយ៉ាកាប់មួយយ៉ាណូរុញទៅក្រោយអាយ៉ាយ៉ាចាញ់បដ ாய் តុបលែងជាប់ហើយបងគ្រាប់នេះបងមកលើ10បាត់ហើយខាងយ៉ាណូអឺខាងលាក់យ៉ាណូនេះបន្ទុក2បាទរាជមើលទៅរាជហើយនឹងយ៉ាណូបានតែ2គ្រាប់ហ្នឹងបងបាទ2គ្រាប់បាទ2គ្រាប់ចែកគ្នាស្មើហើយឥឡូវតតស្វីមកគ្រាប់ទៀតបាទយ៉ាណូតលាក់មុខមួយពីលាក់យ៉ា3កូន1អោផ្លែទៅវិញអត់មានផ្លែសោះបាទតុបស្រាស្រាលតុបសុតបដ ாய் កាប់ទៅវិញបាទពីរាជរាជរុញទៅក្រោយបាទធំពេកបាទគូនេះផ្សំតពី1ឯងមិនត្រូវអឺចំខ្សែបាទ11បាទបងបាទអាត្រេកប្រអប់មកលេងដកនេះបាទផុងខ្លួនហើយ11បងបាទខាងលាក់11ហើយ11ទល់នឹង2គ្រាប់បាទជិះមើលទប់ជាប់ទេស្មាត់រាច11បងបាទ11ហើយឥឡូវមកមកគ្រាប់ទៀតពីបាលាក់បារាជយ៉ាណូលើកឡើងខ្ពស់យ៉ាណូរុញក្រោយគូនេះពីណាធ្វើពីអ្នកនេះពីអ្នកនឹងពីណាអ្នកអឺអឺអឺរុញក្រោយអូចំខ្សែទៀត12បាទមកបាទជីគូងរៀងរៀងយីពីណាអ្នកធ្វើបាទឡើយតតស្វីមកគ្រាប់ទៀតបងបាទរុញទៅក្រោយយ៉ាយ៉ាអឺអត់ស៊ីទេមកបាទស៊ីទេបាទលើបន្ទូឡើង13ហើយប្រិមិត្តបាទខាងស្មាត់រាជ2គ្រាប់បាទជម្រើមើលសងសឹកបានទេតុបជាប់ទេមកបាទរាជបាទចំជើងខ្លាំងហើយបាទលាក់នេះកំពូលដាក់ហើយអាយ៉ាកាប់ពីយ៉ាណូរាជអាយ៉ាតលាក់មុខអឺយកបានអឺលាក់ទីបាច់ដល់កមកបាទប៉ះចំអ្នកលេងដាក់ហើយតាសិចផាញ់សិចផាញ់បាទហើយ14បាទហើយ14បាត់ទៅហើយបាទអត្រេកប្រអប់ច
ជូបរបស់ប៉ិតហើយធ្លាប់តែលេងដៃលើឥឡូវមកប៉ះអ្នកលេងដកនេះបាទបានដឹងថាបាទគេល្អប៉ុណ្ណារត់ពេញលេងហ៎រុញទៅក្រោយអត់ស៊ីលាក់ទេបាទប៉ុណ្ណេះលាក់ថាតឲ្យពីអូសាច់បារាយ៉ាណូចាប់បារាបងបាទចូលអង្គប់ហើយបាទ15ទល់7គ្រាប់បាទ12គ្រាប់បងបាទ12គ្រាប់ទេបាទស៊ីបាត់ហើយបាទជ័យជំនះបានទៅខាងលាក់អរគុណប្រិមិត្តអង្គពីបាទសម្រាប់ការទស្សនាវីដេអូនេះ